នេះគឺជាលំហាត់អេលីកបាទដែលប្រឡងចេញបាក់ឌុបឆ្នាំ2018អញ្ចឹងវាជាលំហាត់ដែលល្អហើយគ្រូជួយមកបង្រៀនបងអូនអញ្ចឹងមានថាអ្វីដែលគ្រូបង្រៀនគឺជាលំហាត់ដែលអាចប្រឡងចេញបាក់ឌុបណាបាទអញ្ចឹងយើងព្យាយាមមើលទាំងអស់គ្នាទៅបាទអញ្ចឹងគេមាន 2x + 3 លើកជាការ៉េស្មើ12តានឹង x + y + 3បងហៅថាជាសមីការអេលីបរួចរកអតូចប្រវែងអតូចអធំរកកនៃកំពូលទាំងពីរនឹងសង់អេលីបនឹងតែម្ដងណាអញ្ចឹងយើងត្រូវតែយល់អំពីមេរៀនរបស់អេលីបនឹងឲ្យបានច្បាស់បាទអញ្ចឹងលំហាត់គណិតវិទ្យាមានភាពងាយស្រួលបើសិនមកយើងយល់ពីមេរៀនរបស់ឧមាថាមេរៀនអេលីបនឹងបងយល់ច្បាស់អាហ្នឹងគឺលំហាត់គឺបងនឹងចាប់ជាគន្លឹះរបស់លំហាត់បានអញ្ចឹងសំខាន់គឺគន្លឹះរបស់លំហាត់អញ្ចឹងយើងដើម្បីបង្ហាញថាជាសមីការអេលីបយើងគ្រាន់តែយើងបំបែកវាមកណាប្រភេទនេះ2កតានិង 2x ព្រោះអាការ៉េបាទបូក2ដង AB បូក B ការ៉េបាទនេះ3ការ៉េបូកជាមួយនឹង3ការ៉េលើជាការ៉េស្មើនឹង12បាទ xយីរ៉ាចឹងមកបូកជាមួយ36ណាបាទតំទៅនេះយើងនឹងផ្លាយជា 4x ការ៉េបាទបូកជាមួយនឹង 12x យីរ៉េបូកនឹង 9 យីរ៉េការ៉េណាស្មើនឹង 12 x យីរ៉េបូក36បាទចុះបូនកំពុងតែមើលហ្នឹងគឺបូនអាចសួរដោយសេរីណាបាទចង់សួរអីគេសួរចុះបាទបងបូនតាក់កន្លែងណាបូនឆ្ងល់កន្លែងណាអីអាចសួរបានដោយសេរីបាទអត់មានបញ្ហាទេធ្វើមកឲ្យបូនចង់ចេះបាទ36អូខេអញ្ចឹងយីទីបានកន្លែងនេះយើងចង់បានកន្លែងនេះមេគុណ1អញ្ចឹងយើងបានទៅជា x ការ៉េលើ9បូក y ការ៉េលើ4ស្មើជាមួយនឹង1ណាអូខេជាញើបានឡាយនេះយើងនឹងប្រើទៅជា x បង0ជារេបាទលើ3ជារេបូកនឹង y ដក0ជារេលើ2ជារេស្មើនឹង1អូខេជាញើបានប៉ុណ្ណឹងជាយើងសាក់មូលជាមួយនឹង xដល់ហាស់លើជីការ៉េលើអាការ៉េជុំមកបូកនឹងអ៊ីការ៉េដកកាលើជីការ៉េលើបេការ៉េស្មើ1ណាបាទអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវតែសេរីទូទាត់សេរីទៅធ្វើម៉េចឲ្យចេញទៅជាទម្រង់ស្តង់ដារនឹងមួយមកណាអញ្ចឹងយើងបានយើងបញ្ជាក់កន្លែងនឹងមកហាស់ស្មើបានហាស់ស្មើ0កាស្មើ0ជុំមកហើយអាស្មើបានស្មើ3 b ស្មើនឹង2ចឹងមកណាអញ្ចឹងមានថាជាសមីការអេលីបតែម្ដងណាជាសមីការអេលីបអូខេជាសមីការអេលីបណាអញ្ចឹងបងត្រូវទៅចេះអាអេលីបនឹងច្បាស់ព្រោះពេលប្រឡងគេសាចេញណាបាទមេរៀនអេលីបអញ្ចឹងយើងត្រូវតែយល់អាឡៃនឹងច្បាស់បាទអឺបន្តមកទៀតអឺយើងមាន
អាហ្នឹងយើងគ្រាន់តែបង្ហាញគេចឹងមានថាយុទ្ធសេចឹងមកណាមកងាយស្រួលយល់មកតើមកយើងរកប្រវែងអាតូចបាទអូខេប្រវែងអាធំនិងប្រវែងអាតូចបាទចឹងប្រវែងអាធំមកបាទចឹងវាស្មើពី B ណាសំទុះពី A តើប្រវែងអាតូចបាទប្រវែងអាតូចគឺម៉ាណែគឺពី B ណាបាទអូខេអញ្ចឹងយើងគន់ណាតសេចាំមកហើយយើងដាក់ 2a ស្មើនេះ a យើងមាន 3a ស្មើ 3 b ស្មើ 2អញ្ចឹងយើងបានទៅជា 2 * 3 = 6ឯកតាវាយអញ្ចឹងមកតទៅពេលនេះខ្ល้ายជា 2 * 2 មកខ្ល้ายជា 4 ឯកតាប្រវែងអញ្ចឹងមកបាទអូខេអឺបន្តទៀតយើងមានបាទអាតូចអាធំយើងរួចហើយតំទៀតកំពូលទាំងពីរណាបាទចុះនោះសារវាមានអានោមុខយើងរួមអេលីបវាធ្វើការអានោមុខអានោមុខវាអាធំដេកហើយយើងត្រូវចំណាំអញ្ចឹងបាទអញ្ចឹងយើងមានកំពូលបាទអញ្ចឹងអាធំដេកមានន័យថាវាប្រែត្រួលអាប់ស៊ីសអញ្ចឹងវាខ្លះជាហាស់បូកដកអាកាអញ្ចឹងវាខ្លះជា0បូកដកអាយើងគឺ3ការរបស់យើងបាទអូខេបាទអរគុណបងប្អូនលៀមរំបោចាំគ្រូបញ្ជូលឡើងឡើងមូលហេតុអីមិនយើងចាំមេរៀនអេលីបតាពិតបងអាចទៅមើលមេរៀនអេលីបនៅក្នុង YouTube របស់គ្រូព្រោះគ្រូមានមេរៀនអេលីបនៅក្នុង YouTube ហ្នឹងច្រើនណាស់4 5វីដេអូដែរប្រហែលជា4 5ម៉ោងណាស់ណាអញ្ចឹងបងអាចមើលនៅក្នុងលៀមរំបោបងអាចមើលនៅក្នុងវីដេអូក្នុង YouTube របស់គ្រូ YouTube របស់គ្រូឈ្មោះ Teacher ចំណានដូចគ្នាបងទៅមើលទៅណាព្រោះមេរៀនគ្រូមានប្រហែលជា500វីដេអូដែរណានៅក្នុងហ្នឹងបាទមានវីដេអូច្រើនអេលីបហ្នឹងគ្រូមានប្រហែលជា5 6ម៉ោងដែរណាអាចបងទៅមើលបន្ថែមណាបាទអរគុណចានេះយើងបានទៅជាបូកដល3ណានេះ0ណាអូខេចុះរបៀបក្នុងការចាំគឺអីឡើយនេះបាទកន្លែងដែលចាំគឺកន្លែងនេះអានោមុខកាលណា x នោមមានថានៅពេលដែល x នេះព្រោះនេះវាបូករហូតអញ្ចឹងយកមកនេះធំជាងគេបើសិនជាអាធំហ្នឹងនៅក្រោម x អាធំដេកបើសិនជាអាតូចនៅក្រោម x មើល3 2គឺអា3ធំជាងហ្នឹងអញ្ចឹង3នៅក្រោម x វាអាធំដេកបើសិនជាអាចង់ថា a នៅក្រោម x វាអាធំដេកបើសិនជា a នៅក្រោម y វាអាធំឈរទៅវិញអាហ្នឹងវាចង់យីចឹងបាទអូខេអរគុណឥឡូវយើងមើលកន្លែងនេះគេអស់ហើយកំពូលគំនុំអីទៅមើលគំនុំគេឲ្យរយយើងមិនរយទេខ្ញុំយកសង់អេលីបតែម្ដងអញ្ចឹងសង់អេលីបគឺយើងមានភាពងាយស្រួលទេបាទគឺយើងសង់ប្រវែង a ប្រវែង b សិនមកយើងសង់ផ្ចិតវាសិនផ្ចិតវាគឺផ្ចិតគឺហាក់ការផ្លេចសេបាទផ្ចិតយើងគឺហាក់ការគឺ00ណាបាទអូខេ00អញ្ចឹងនេះដល់តែផ្ចិតកន្លែងនេះហ៎អញ្ចឹងបូកដល3ណាបូកដល3វាជា x អញ្ចឹង1 2 3អាត្រូវតែធំជាង b មែនត្រឹមត្រូវបាទវងស្រីលីនអាដាច់ខាត់ត្រូវធំជាង b ក្នុងករណីអេលីបបាទប្រសិនបើ
hyperbole ហ្នឹងផ្សេងវិញបាទ hyperbole យើងអត់អាចកំណត់ថា a ឬ b ធំជាងទេប៉ុន្តែយើងកំណត់បើ hyperbole supervise ធំជាងគេបាទហើយតទៅ ellipse បាទប្រវែង a វាធំជាងគេដែលធ្វើឲ្យ a របស់យើងខ្លាចជា a greater smaller ចេះតែម្ដងអានេះជាពួក ellipse បើអាណាធំជាងហ្នឹងលើកជា grade ហើយអា2ទៀតបូក grade តគ្នាបាទអូខេយើងម្ដងនេះអបតំទីយូម៉ាឡៃនេះយើងយើងមើល AB A យើងមាន3ណា A យើង3 B យើង2អញ្ចឹងយើងគូមកណាអូខេអញ្ចឹងយើងគូជាចតុកោណកែងសិនមកណានេះដក2នេះ2នេះដក3អញ្ចឹងយើងគូជាចតុកោណកែងសិនមកបាទអញ្ចឹងនេះក៏ជាចតុកោណកែងដែរព្រោះគូមិនមែនគូបន្តទេគូដៃអញ្ចឹងយើងគូចាំមកបាទអូខេហ្នឹងចេញជា ellipse ហ៎បាទអរគុណគឺប៉ុណ្្នឹងកុំឲ្យវែងឆ្ងាយពេកបងចេះអស់ហើយបាទឥឡូវយើងចូលដល់មកលំហាត់ទៀតបាទព្រោះគូមានពីរលំហាត់បាទដែលប្រឡងអាចចេញអញ្ចឹងយើងចេះមិនតិចតិចទៅយើងឲ្យគ្រូបរៀនមិនយូរម៉ានទេគ្រូកុំឲ្យបងខាត់ទៅច្រើនបាទមានសំណួរសួរបាននៅសេរីបាទបងស្រីលីនគាត់ថា a ត្រូវទៅធំជាង b មែនត្រឹមត្រូវហើយព្រោះក្នុង ellipse គឺ a បវែងអាធំអញ្ចឹងវាត្រូវទៅធំជាងគេហើយណាហើយក្នុងការគូ ellipse គឺសំខាន់យើងគូ ab ចេញសិនណាឲ្យចេញជារៀងចតុកោណកាយសិនបាទឲ្យគូចេញជាចតុកោណកាយហើយចាំយើងគូណាបើមិនសិនអញ្ចឹងឯងបាក់គូលហើយបាទឥឡូវយើងចូលដល់ចំណុចមួយទៀតដោះស្រាយសមីការ differential បាទនិយាយចប់អាហ្នឹងហើយព្រោះកុំអោយថាបងញញៃពេកព្រោះអត់អោយខាតពេលបងទេបាទដោះស្រាយបាទសមីការអានេះចេញឆ្នាំ2018បងបើបងកំពុងតែមើលហ្នឹងមានថាបងមានសំណាងហើយព្រោះបានមើលអត្រាកំណែអឺបាទដប់ឆ្នាំ2018ព្រោះរូបកាយចិត្តចប់ហើយអញ្ចឹងវីដេអូដែលគ្រូមានប្រមាណហ្នឹងសិតតែ2018ទាំងអស់អឺ y យេសូអា2019ហ្នឹងប្រហែលអញ្ចឹងទៀតអញ្ចឹងមិនថាចង់ប្រឡងបាននីតិល្អអីយើងមើលអាវិញ្ញាសាឆ្នាំចាស់ពួកគេចេញមិនលឹះហ្នឹងហ្មងនេះអូខេបាទអានេះ That's right សម័យការ differential ប៉ុណ្ណឹងបាទអញ្ចឹងយើងបានសម័យការសង្កលគូអត់ទៅស៊ីវិញឆ្ងាយទេ4A ណាអានេះស្មើនឹង5តែម្ដងឬក៏សមូលនឹង a ក្រេបូក 4A.5 ណាស្មើ0អញ្ចឹងយើងអាចរត់តាម data ក៏បាននេះរត់តាមណាក៏បាន A.1 a បូក 5 អូខេយើងចង់ធ្វើតាម data ក៏បានចង់ធ្វើតាមអីក៏បានជាបាន a ទី1ស្មើនឹង1បាទ a ទី2ស្មើនឹង15ជាទីបាន y បាទស្មើនឹង a គុណនឹង e សេគុណ a 1x ត្រូវចាំបងមេទ័ររូបមន្តត្រូវចាំហើយចាំជាពិសេសគឺយើងត្រូវចាំពីរបៀបក្នុងការធ្វើហើយយើងចាំយើងត្រូវចេះទូទាត់ឲ្យបានច្បាស់លាស់បើអត់ចេះទូទាត់ទេប្រហែលហើយបាទសិស្សធ្លាក់បាទដប់ច្រើននៃសាគាត់ទូទាត់លេខខុសណារូបមន្តពិបាកចំណាំណាស់លោកគ្រូបាទវងសេលីនតាមពិតរូបមន្តងាយស្រួលចាំឯងសំខាន់គឺចាប់ចំណុចវាបានណា
អើពូដើម្បីចាំរូបមន្តបានសំខាន់ផងត្រូវមើលទីហោយល់ណាពូភាជនសិស្សជាទូទៅគាត់ជឿនឹងគិតថាតើធ្វើលំហាត់ទៅប្រកែតាមពិតគិតខុសហើយអ្នកដែលគិតថាខំធ្វើតែលំហាត់ទៅចេះមេរៀនហើយតាមពិតដើម្បីចេះមេរៀនបានលោកថាតែទី1បងត្រូវធ្វើប្រណិប័តនិងធ្វើលំហាត់នឹងឧទាហរណ៍គំរូលំហាត់គំរូលំហាត់ផ្សេងផ្សេងនៅក្នុងសភុពុំនឹងអស់តទៅយើងទៅរៀនវិញ្ញាសាអីងាយស្រួលមកព្រោះវិញ្ញាសាគេបរៀនមិនលើសពីក្នុងសភុពុំទេបងបងសង្កត់ថាបងមើលបាទលំហាត់ក្នុងសភុពុំខ្លាំងជាងវិញ្ញាសានៅខាងក្រៅបងបាទអូខេឥឡូវយើងមើលតទៅទៀតបាទអញ្ចឹងចប់ហើយកន្លែងនេះអាបេជារបស់អែមមកចប់អញ្ចឹងប៉ុណ្ណឹងណាអត់ស្មុគស្មាញទេអញ្ចឹងជិតចប់ហើយព្រោះគ្រូបរៀនតែពីលំហាត់ហើយអត់វែងឆ្ងាយបាទអឺបន្តទៀតរកគេគេសួរចេះអានេះគូសេតមកបាទគេរកអឺបាទសមីការបាទពូកូសេតពូអមរស់សម័យការពិសេសបាទរស់សម័យការពិសេសមួយនៃសម័យការ differential បាទនៃសម័យការ differential differential ពេលណាធ្វើ elliptic ពូនពូនកិនស៊ីអពូនកិនស៊ីបងបើចង់បានមេរៀន differential ឬក៏មេរៀន ellipse បងទៅមើលក្នុង YouTube គ្រូ YouTube គ្រូមានប្រហែលជា 4-5 វីដេអូហើយប្រហែលមានប្រហែលជា 5-6 ម៉ោងដែរណា ellipse ហ្នឹងនិយាយទៅមានគ្រូមេរៀនទាំងអស់តើតងមេរៀនណាទី12ហ្នឹងនៅក្នុង YouTube គ្រូឈ្មោះ Teacher ចំណានហ្នឹងទៅមើលបាទអូខេមានគ្រូមេរៀនទាំងអស់ហ្នឹងបាទសម័យការ differential ដើម្បីបើគេដឹងថាចង់មើលវីដេអូមើលនៅក្នុង YouTube ព្រោះគ្រូបានបញ្ចូលអស់ហើយបងបើគេដឹងថាក្រាបបាទអានេះបើសិនជាគ្រូទិសលើក្តារខៀនបែរជាបងស្រួលយល់ជាងប៉ុន្តែដោយសារគ្រូអត់ទាន់រៀបចំហើយបងព្រោះគ្រូរវល់ពេកអាទិត្យមុនអត់បានបរៀនបងប្អូនដោយសារគ្រូរវល់ទៅម្ពិញហើយការងារឥឡូវច្រើនណាស់តោះអញ្ចឹងគ្រូនេះឡើងដល់ហើយបាទពូការងារវាច្រើនពេកតោះអញ្ចឹងអត់បានបរៀនបងប្អូនអាទិត្យមុននេះបាទអធិស្ស្រ័យទាំងអស់គ្នាពូថាបរៀនមក8កន្លះ9កន្លះដល់ពេលគ្រូអត់បានបរៀនឡើយទៅម្ពិញបាទអូខេ03អូខេហើយបន្តប៉ះតាមពិតគ្រូបានផុសប្រធាននឹងការពិព្រឹកបងប្អូនអាចទៅមើលប្រធាននឹងឲ្យច្បាស់ឡើងវិញហើយបន្តប៉ះហើយរៀនធ្វើបងប្អូនប្រឡងបាក់ឌុបឆ្នាំ2019ហើយចូលចេញអានឹងប្រហែលគ្នានោះពូមើលទៅដូចជាមិនឆ្ងាយទេបាននេះមើលចាស់នេះច្បាស់ល្អបាទត្រង់ចំណុចបាទនេះត្រង់ចំណុចនេះមានវាប្រធានវែងវែងពេកបាទមានមេគុណប្រាប់ទឹះ
មានមេគុណប្រាប់ទិសស្មើមានមេគុណប្រាប់ទិសបាទស្មើដក3បាទអូខេបាទនេះប្រធានវិញ្ញាសាឆ្នាំ2018ហ៎បងណាអូខេអញ្ចឹងបើហេគ្រូមានយទៅប្រធានវិញ្ញាសា2018គ្រូបានផុសព្រឹកមិញបងទៅមើលវីដេអូព្រឹកមិញនៅគ្រូផុសក្នុងផេកហ្នឹងណាមានវិញ្ញាសាហ្នឹងមានប្រធានអីខ្លះហើយគ្រូមានចម្លើយយទៅបងណាដែលចង់បានចម្លើយឆ្នាំ2018អាចឆាតមកគ្រូបានអាចអ៊ីនបុកមកគ្រូមកគ្រូផ្ញើចម្លើយឲ្យព្រោះគ្រូបានផ្ទៀងផ្ទាត់ជាមួយនេះហើយណាបើសិនជាចង់បានចម្លើយ2018គណិតជាអាចអ៊ីនបុកមកគ្រូបាទស្នើសុំគ្រូមកគ្រូនឹងផ្ញើចម្លើយនឹងឲ្យហើយបាទចម្លើយនឹងមានបន្តិចដែរហើយប្រធានក៏មានចម្លើយក៏មានបាទអូខេអរគុណបាទអានេះយើងមើលរកសមីការពិសេសមួយបាទនៃសមីការ differential error បើគេដឹងថាបាទក្រាប C នៃអនុគមចម្លើយកាត់តាមចំណុចបាទ03ហើយបន្តប៉ះទៅនឹងក្រាប C ត្រង់ចំណុចនេះមានមេគុណប្រាប់ទិសស្មើនឹង3ដល់3ណាអូខេអានេះគេសួរថាចម្លើយពិសេសអញ្ចឹងមានន័យថាមិនមែនជាចម្លើយទូទៅទេបើសិនជាគេសួរថារកចម្លើយទូទៅអាហ្នឹងបានយើងយកចម្លើយ homogeneity បូកជាមួយនឹងចម្លើយពិសេសណាប៉ុន្តែបើសិនបើគេមិនឲ្យយើងរកសមីការទូទៅទេយើងរកតែសមីការពិសេសទេណាប្រយ័ត្នច្រឡំគ្នាណាអញ្ចឹងអានេះគ្រូសេចម្លើយខ្លីៗនៅនេះព្រោះគ្រូចិត្តបញ្ចប់ហើយព្រោះកុំឲ្យខាតពេលបងព្រោះគ្រូមិនចង់ឲ្យខាតពេលបងទេបាទអញ្ចឹងគ្រូសង្ខេបបាទនេះយើងអាចដាក់ថាកាត់តាមចំណុច03គឺអាហ្នឹង x y ហ្នឹងបាទអញ្ចឹងយើងយក y យើងណាបាទយើងយក y នេះនេះចម្លើយរបស់នេះពូកុំហ្នឹងចូលរ៉ា b បាទអញ្ចឹងចម្លើយវាគឺអាហ្នឹងឯងគឺយើងចង់រក ab ហ្នឹងឯងគេប្រាប់សមត្ថកម្មនេះអញ្ចឹងយើងបានដូចជា y គឺ3នេះ x គឺ0អញ្ចឹងយើងបាន a កាត់ e សេកុន0បូកជាមួយនឹង bអើស្គុនសូនមកអញ្ចឹងវាស្មើនឹង a + b មួយទៀតនេះមេគុណប្រាប់ទិសអញ្ចឹងយើង derivative នេះមកបាទ derivative នៅត្រង់ណាដែរ derivative ត្រង់0មកឲ្យស្មើនឹងដល់3ណាអញ្ចឹងយើងបានដូចជា derivative មកគ្រូសុំ derivative លឿនលឿនហើយអានេះខ្លាចជា a អើស្វ័យគុណ x ដល់ 5b អើស្គុណដល់ 5x ណាអូខេអានឹងគឺជា y prime ហើយបាទអញ្ចឹងបន្តមកទៀតយើងបានដូចជា x ស្មើ0មកយមបាន a បូកដល់នឹង 5b ស្មើជាមួយនឹងដល់3ណាអញ្ចឹងបងប្អូនយកអានេះដោះស្រាយមួយអានេះមកហើយដោះស្រាយប្រព័ន្ធមកចាញ់ទេបងប្អូនណាអញ្ចឹងគ្រូអត់ចាំបាច់ដោះស្រាយប្រព័ន្ធទេព្រោះបងប្អូនអាចធ្វើបានហើយបាទដោះស្រាយប្រព័ន្ធសមីការយើងគ្រាន់តែសេមក a បូក b ស្មើនឹង3អញ្ចឹងមកa ដល់ 5b ស្មើនឹងដល់3មកហើយបងប្អូនរក ab មកជាការស្រាយហើយណាបាទអញ្ចឹងអរគុណច្រើនបងប្អូនហើយតែប៉ុណ្ណឹងទេកុំឲ្យខាតពេលបងប្អូនច្រើនហើយលំហាត់ស្អែកគ្រូនឹងផុសជាវីដេអូដែរតកតងប្រធានលំហាត់ចាំមើលគ្រូយើទៅគ្រូផុសបងប្អូនមិនសល់មិនអើប្រឹងមិនដែរតែចាំមើលស្អែកឲ្យគ្រូនឹងបច្ចៈប្រធានមិនសាទៀតអញ្ចឹងអរគុណច្រើនបាទហើយមានចម្ងល់អីផ្សេងផ្សេងហើយចង់បានវិញ្ញាសាអីផ្សេងផ្សេងទៅមើលអាចផ្ញើក្នុង inbox គ្រូបានគ្រូអាចជួយឆ្លើយបានអញ្ច
្ចឹងអរគុណច្រើនបាទហើយសាយចាំយើងបន្តវិញ្ញាសាវិញ្ញាសានឹង2018ទៅដែរប៉ុន្តែយើងតាក់ទងនឹងអនុគមចេះបាទអូខេអនុគមនឹង Victor បាទអូខេតាក់ទងនឹងអនុគមបាទអរគុណច្រើន